បាទសួស្តីអ្នកសិក្សាភាសាអង់គ្លេសទាំងអស់គ្នាបាទជួបគ្នាម្ដងទៀតហើយដែលវីដេអូនេះគឺជាវីដេអូភាគ2ដែលយើងបានបន្តពីភាគ1បាទតកតងទៅនឹង present simple បាទអញ្ចឹងនៅក្នុងភាគនេះគឺយើងនឹងសិក្សាបន្តតកតងទៅនឹងប្រយោគបដិសេធនៅក្នុង present simple អូខេអញ្ចឹងយើងចូលទៅកាន់ទម្រង់ទាំងអស់គ្នាបាទអញ្ចឹងនៅក្នុងការប្រើប្រាស់ present simple ប្រយោគបដិសេធបាទគឺយើងមានទម្រង់របស់វាគឺយើងប្រើ subject បូក auxiliary verb done ឬក៏ doesn't បូកឲ្យ verb present បូក object បាទអញ្ចឹងនៅត្រង់ចំណុចកន្លែងនេះគឺយើងប្រើប្រាស់កិរិយាសព្ទជំនួយ done ឬក៏ doesn't អញ្ចឹងគឺមានន័យថានៅក្នុងទម្រង់នេះគឺយើងប្រើប្រាស់កិរិយាសព្ទណាមួយនៅក្នុងចំណោមពីរនេះបាទអញ្ចឹងការប្រើប្រាស់របស់វាគឺយើងប្រើប្រាស់អាស្រ័យទៅលើ subject អញ្ចឹងតើ subject ណាដែលយើងប្រើប្រាស់ជាមួយ done subject ណាយើងប្រើប្រាស់ជាមួយ doesn't បាទអញ្ចឹងបើតកតងទៅនឹងកិរិយាសព្ទជំនួយ do ឬក៏ done យើងប្រើជាមួយនឹង subject I we you និង they បាទអញ្ចឹងនៅក្នុងចំណោម subject ទាំង7របស់យើងនៅក្នុងភាសាអង់គ្លេសបាទគឺយើងប្រើ subject I we you they ជាមួយនឹងកិរិយាសព្ទជំនួយ do ឬក៏ done បាទនៅក្នុងប្រយោគបដិសេធឬក៏ប្រយោគសំណួររីឯពាក្យ does យើងប្រើជាមួយនឹងបរិបទទី3ឯកវចនៈ he she it បាទអញ្ចឹងត្រង់កន្លែងនេះគឺយើងទាំងអស់គ្នាធ្វើការចំណាំឥឡូវយើងចូលទៅកាន់ឧទាហរណ៍បងប្អូនគ្នា I don't eat ice cream I don't eat ice cream ខ្ញុំមិនញ៉ាំការ៉េមនោះទេបាទអញ្ចឹងយើងឃើញទម្រង់របស់វាគឺកើតឡើងទៅតាមទម្រង់ subject I កិរិយាសព្ទជំនួយ don't eat ice cream ខ្ញុំមិនញ៉ាំការ៉េមនោះទេ We don't like dog we don't like dog ពួកយើងមិនចូលចិត្តសត្វឆ្កែនោះទេអញ្ចឹងយើងមាន subject we កិរិយាសព្ទជំនួយ don't កិរិយាសព្ទ main verb like ហើយនឹង object dog we don't like dog ពួកយើងមិនចូលចិត្តសត្វឆ្កែនោះទេ She doesn't study English in the morning She doesn't study English in the morning នាងមិនរៀនភាសាអង់គ្លេសនៅពេលព្រឹកទេបាទអញ្ចឹងយើងឃើញមានកិរិយាសព្ទជំនួយ doesn't បាទដែលយើងប្រើជាមួយនឹងបរិបទទី3ឯកវចនៈ she doesn't study English in the morning បាទនៅក្នុងចំណុចនេះដែរគឺយើងកលេចមើលទៅកាន់ពាក្យ study ទាំងអស់គ្នាបាទបងប្អូនមានចម្លែកថាហេតុអីបានជានៅក្នុងប្រយោគបដិសេធនេះពាក្យ study យើងអត់លុប y ចេញបាទហេតុអីបានយើងអត់លុប y ចេញហេតុអីបានយើងប្រើអញ្ចឹងទៅវិញបាទហេតុផលនេះគឺដោយសារតែនៅក្នុងប្រយោគបដិសេធគឺយើងបានប្រើប្រាស់កិរិយាសព្ទជំនួយ doesn't រួចទៅហើយអញ្ចឹងយើងមិនចាំបាច់បដូរ y ឆេង y ថែម i es ទេបាទដូចករណីនៅក្នុងប្រយោគស្របឡើយអញ្ចឹងករណីដែលយើងបន្ថែម s es ឬក៏ ies នោះគឺយើងប្រើប្រាស់បានតែនៅក្នុងប្រយោគស្របរីឯប្រយោគបដិសេធបាទគឺយើងប្រើប្រាស់ធម្មតាដោយសារតែវាមានកិរិយាសព្ទជំនួយរួចហើយ He doesn't go to school by train គាត់មិនទៅសាលារៀនដោយជិះរថភ្លើងនោះទេបាទអញ្ចឹងយើងឃើញថាកិរិយាសព្ទ go នៅត្រង់កន្លែងនេះគឺយើងអត់ថែម es ដូចគ្នាបាទមូលហេតុនេះគឺដោយសារតែវាមានកិរិយាសព្ទជំនួយ doesn't រួចទៅហើយអញ្ចឹង he យើងប្រើជាមួយនឹងកិរិយាសព្ទជំនួយ does បាទគឺ doesn't He doesn't go to school by train ឥឡូវនេះយើងចូលទៅកាន់ប្រយោគសំណួររបស់ present simple មួយទៀតដែលប្រយោគសំណួរនេះគឺតកតងទៅនឹង yes no question បាទអញ្ចឹងប្រយោគសំណួរនៅក្នុងកាលណាក៏ដោយគឺយើងចែកចេញជាពីរប្រភេទបងប្អូនអ្នកសិក្សាភាសាអង់គ្លេសទាំងអស់គ្នាបាទគឺប្រយោគសំណួរទី1គឺគេឲ្យឈ្មោះថា yes no question បាទដូចជាប្រយោគនេះគឺជាប្រយោគសំណួរបែប yes no question ដោយសារតែប្រយោគសំណួរនេះគឺអ្នកឆ្លើយគឺគាត់ត្រូវឆ្លើយ yes or no បាទគឺជាសំណួរដែលយើងប្រើដើម្បីសួរបញ្ជាក់អំពីព័ត៌មានអញ្ចឹងយើងមាន do does បូក subject បូក verb present បូក object បាទអញ្ចឹង do does នេះខ្ញុំអត់ចាំបាច់ប្រាប់បងប្អូនទៀតទេពីព្រោះតែនៅក្នុងប្រយោគបដិសេធខ្ញុំបានប្រាប់បងប្អូនហើយតកតងទៅនឹងការប្រើប្រាស់កិរិយាសព្ទជំនួយពីរនេះជាមួយនឹង subject ថាតើ do ប្រើជាមួយនឹង subject អីបាទហើយ does យើងប្រើជាមួយនឹង subject អី
អញ្ចឹងយើងចូលទៅកាន់ឧទាហរណ៍ទាំងអស់គ្នា Do you speak English Do you speak English តើអ្នករៀនភាសាអង់គ្លេសដែរឬទេបាទអានេះគឺជាសំណួរដែលតម្រូវឲ្យអ្នកឆ្លើយគាត់ត្រូវឆ្លើយ yes or no Do you speak English អញ្ចឹងយើងមានចម្លើយ2ទី1គឺប្រសិនបើយើងនិយាយភាសាអង់គ្លេសយើងត្រូវឆ្លើយថា yes I do Yes I do យើងមិនត្រូវឆ្លើយ yes I speak ទេបាទព្រោះអីបាទពីព្រោះតែនៅក្នុងភាសាអង់គ្លេសកាលណាប្រយោគសំណួរប្រើជាមួយនឹងកិរិយាសព្ទមួយណាដូចជា do អញ្ចឹងយើងត្រូវតែបញ្ចប់ចម្លើយរបស់យើងដោយពាក្យ do ទៅវិញ Yes I do No I don't បាទអញ្ចឹងយើងចូលទៅកាន់ឧទាហរណ៍មួយទៀត Do they listen to English song តើពួកគេស្ដាប់បទចម្រៀងអង់គ្លេសដែរឬទេចម្លើយ Yes they do No they don't បាទចាស់ពួកគេស្ដាប់ទេពួកគេមិនស្ដាប់ទេអូខេអញ្ចឹងបងប្អូនយល់ហើយណាតកតងទៅនឹងការឆ្លើយ yes or no យើងចូលទៅកាន់ឧទាហរណ៍ទី3 Does she have dinner at 7 Does she have dinner at 7 តើនាងញ៉ាំអាហារពេលល្ងាចនៅម៉ោង7មែនដែរឬទេបាទអញ្ចឹងចម្លើយកន្លែងនេះគឺយើងត្រូវឆ្លើយ Yes she does No she doesn't Yes she does No she doesn't Does he work in the bank តើគាត់ធ្វើការនៅក្នុងធនាគារមែនដែរឬទេ Yes he does No he doesn't បាទអញ្ចឹងនៅក្នុងប្រយោគសំណួរបែប yes no របស់យើងគឺមាន2ហ្នឹងបាទបងប្អូនគឺមានន័យថាទី1គឺប្រយោគសំណួរផ្ដើមដោយកិរិយាសព្ទជំនួយ do ហើយនឹងកិរិយាសព្ទជំនួយ does អញ្ចឹងយើងមើលចម្លើយបាទអញ្ចឹងកាលណាប្រកិរិយាសព្ទជំនួយរបស់យើងប្រើជាមួយនឹង do អញ្ចឹងយើងត្រូវតែបញ្ចប់ចម្លើយរបស់យើងដោយពាក្យ do ឬក៏ done តែប្រសិនបើកិរិយាសព្ទជំនួយរបស់យើងបញ្ចប់ផ្ដើមដោយពាក្យ dash បាទអញ្ចឹងគឺចម្លើយរបស់យើងក៏ប្រើពាក្យ does ដូចគ្នាមានន័យថា yes she does ឬក៏ no she doesn't ឬក៏ she does not អូខេអញ្ចឹងយើងចូលទៅកាន់ប្រយោគសំណួរនៅក្នុង present simple ដដែលប៉ុន្តែប្រយោគសំណួរនេះគឺយើងប្រើប្រាស់ជាមួយនឹង WH question បាទអញ្ចឹងការប្រើប្រាស់ប្រយោគសំណួរប្រភេទនេះគឺវាខុសអំពីប្រយោគសំណួរពីមុនត្រង់ចំណុចថាការប្រើប្រាស់ WH question ឬក៏ question word គឺមិនតម្រូវឲ្យអ្នកឆ្លើយគឺគាត់ត្រូវឆ្លើយ yes no នោះទេអញ្ចឹងគឺអ្នកឆ្លើយគាត់តម្រូវឆ្លើយទៅតាមប្រភេទដែលគេប្រើប្រាស់ប្រយោគសំណួរនេះបាទអញ្ចឹងប្រយោគសំណួរនេះគឺតកតងទៅនឹង WH question បាទអញ្ចឹងយើងមានទម្រង់ WH បូក do dash បូកជាមួយនឹង subject បូក verb present បូក object អូខេអញ្ចឹងតើ WH របស់យើងមានពាក្យអីខ្លះបាទបងប្អូនឥឡូវយើងមើលទៅខាងក្រោមបងប្អូនគ្នាអញ្ចឹង WH question របស់យើងគឺមានពាក្យ what អញ្ចឹង what យើងប្រើដើម្បីសួរអំពីវត្ថុឬក៏ព័ត៌មានផ្ទាល់ខ្លួនប្រែថាអ្វីទី2 why បាទគឺជា WH question មួយដែលយើងប្រើដើម្បីសួររកហេតុផលបាទនៅពេលដែលយើងចង់ដឹងអំពីហេតុផលយើងត្រូវប្រើពាក្យ why ដែលប្រែជាភាសាខ្មែរថាហេតុអ្វី when សួរអំពីពេលវេលាប្រែថាតើពេលណាបាទអញ្ចឹងកាលណាយើងចង់ដឹងពេលវេលាយើងប្រើពាក្យ when which គឺជាសំណួរមួយដែលយើងប្រើដើម្បីសួរអំពីប្រភេទឬក៏ជម្រើសដែលយើងប្រែជាភាសាខ្មែរថាតើមួយណា who សួរអំពីមនុស្សប្រែថាតើអ្នកណា whose សួរអំពីម្ចាស់កម្មសិទ្ធិប្រែថាតើរបស់អ្នកណា how សួរអំពីមធ្យោបាយឬក៏សុខទុក្ខប្រែថាដោយរបៀបណាបាទអញ្ចឹងនេះគឺជាប្រយោគសំណួរដែលយើងត្រូវប្រើប្រាស់នៅក្នុងទម្រង់នេះបាទគឺជា WH question បាទគឺយើងមានប៉ុណ្ណេះបាទឥឡូវយើងចូលទៅកាន់ឧទាហរណ៍បងប្អូនគ្នា What do you have for lunch តើអ្នកបានម្ហូបអ្វីសម្រាប់អាហារថ្ងៃត្រង់បាទអញ្ចឹងកាលណាយើងចង់ដឹងអំពីអ្វីមួយគឺយើងប្រើពាក្យ what បាទដូចជាសំណួរនេះគឺយើងប្រើពាក្យ what ដែលយើងប្រែថាអ្វីបាទអញ្ចឹងតើអ្នកបានអ្វីសម្រាប់អាហារថ្ងៃត្រង់បាទអញ្ចឹង I have pork grilled fish with rice ខ្ញុំមានសាច់ជ្រូកត្រីអាំង
នឹងបាយបាទអញ្ចឹងអានោះគឺជាអាហាររបស់គាត់ Why does she play game every night Why does she play game every night ហេតុអ្វីបានជានាងលេងហ្គេមរាល់យប់អញ្ចឹងបាទអញ្ចឹងកាលណាយើងចង់ដឹងអំពីហេតុផលយើងប្រើសំណួររបស់យើងជាមួយនឹងពាក្យ why បាទហេតុអ្វីបានជានាងលេងហ្គេមរាល់យប់អញ្ចឹងត្រង់កន្លែងនេះគឺនៅពេលដែលសំណួរដែលគេប្រើហ្នឹងគឺមានពាក្យ why អញ្ចឹងយើងត្រូវផ្ដើមចម្លើយរបស់យើងដោយពាក្យថាពីព្រោះគឺ because she doesn't have anything to do ពីព្រោះតានាងអត់មានអីធ្វើបាទអញ្ចឹងគឺអត់មានអីធ្វើតានាងពេកលេងហ្គេមអូខេ Why does she play game every night because she doesn't have anything to do When does she come home When does she come home តើគាត់មកផ្ទះពេលណាដែរបាទអញ្ចឹងយើងចាំឯថាតើនៅពេលដែលយើងចង់សួររកពេលវេលាយើងប្រើពាក្យអីគេបងប្អូនបាទគឺយើងប្រើពាក្យ when does she come home អញ្ចឹងតើគាត់មកផ្ទះពេលណាបាទអញ្ចឹងពេលវេលាបាទយើងអាចឆ្លើយជាម៉ោងក៏បានដែរបងប្អូនបាទឬក៏ជាថ្ងៃខែឬក៏ឆ្នាំអញ្ចឹងដូចចម្លើយនេះគឺគេឆ្លើយថា he come home at 7 he come home at 7គាត់មកផ្ទះនៅម៉ោង7គឺគាត់មកផ្ទះនៅម៉ោង7ល្ងាចបាទហ្នឹងគឺជាចម្លើយនៅពេលដែលគេសួររកពេលវេលា Who do you live with តើអ្នករស់នៅជាមួយអ្នកណា I live with my grandmother បាទអញ្ចឹងនេះគឺជាឧទាហរណ៍ខ្លះៗតាក់ទងទៅនឹងការប្រើប្រាស់ប្រយោគសំណួរនៅក្នុង present simple ដែលយើងប្រើប្រាស់ជាមួយនឹង WA question បាទសូមអរគុណសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់បាទអញ្ចឹងខ្ញុំសង្ឃឹមថាបងប្អូននឹងទទួលបាននូវចំណេះដឹងល្អៗទាក់ទងទៅនឹងវិជ្ជាភាសាអង់គ្លេសបាទហើយសូមកុំភ្លេចជួយ Subscribe នៅ Channel របស់ខ្ញុំបាទដើម្បីទទួលបាននូវវីដេអូថ្មីៗបន្តទៀតបាទសូមអរគុណ